ាសនាទេវតាប្រទានឲ្យបានជួបថ្ងៃរាល់ពេលយប់ថ្ងៃស្រមៃផាងត្រាកណ្ដាលសួគ៌ជួយជាសង្ឃ័យត្រៀមស្មោះនឹងស្រីអិនបីកែប្រាដូចជាបំណងតែអូនបងតាយើងរួបរួមណាអូនព្រួយខ្លាតាមិនស្មោះហេតុអ្វីឲ្យស្រីសង្ខារក្រុមអរាប្រាប់ថាដួងចិត្តបរិសុទ្ធឥតចង់រូបអនមិនល្អគ្រួសារក្រងជាងប្រុសគិតអ្វីឋានៈទៀបខួងមុខមុតបរិសុទ្ធនៃបង